ណាចម្រើនពរសូមអនុមោទនីអនុមោទនីបនអនុមោទនីស្ដាប់ព្រះធម៌សូមអនុមោទនីចម្រើនពរបន្ទាប់អំពីញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានជួបជុំប្រារព្ធពិធីនមស្ការចំពោះគុណព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូត្រនៅព្រះពុទ្ធមន្តរួចមកឈានចូលដល់កម្មវិធីជាបន្តកម្មវិធីជាបន្តគឺអារាធនានិមន្តព្រះសង្ឃអង្គធម្មកថាសម្ដែងព្រះធម៌ទេសនាហើយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏បានឱកាសពេលវេលាស្ដាប់ព្រះធម៌ផងដែរចម្រើនពរសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីស្ដាប់ព្រះធម៌សូមអនុមោទនីនមោតស្សៈភេកវៈតោអរហតោសម្មាសម្ពុទ្ធិហស្សៈនមោតស្សៈភេកវៈតោអរហតោសម្មាសម្ពុទ្ធិហស្សៈនមោតស្សៈភេកវៈតោអរហតោសម្មាសម្ពុទ្ធិហស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធัวព្រះសង្ឃដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមចម្រើនពរពុទ្ធបរិស័ទញោមញាតប្រុសស្រីលោកអ្នកសម័យដើមទានប្រធានបុណ្យភៀវកតយុសទាំងអស់ដែលបានអញ្ជើញមករួមជ្រះថ្លាត្រេកអរអនុមោទនាក្នុងពិធីបុណ្យតក្កិណានុពទានឬបុណ្យខួបគម្រប់7ថ្ងៃដើម្បីឧទ្ទិសកុសលផលទានកុសលផលបុណ្យជូនចំពោះលោកឧបាសកប៉ាន់ឡាយដែលបានក៏សំទោសណាដើម្បីឧទ្ទិសកុសលផលទានជូនឧបាសកប៉ាន់ឡាយដែលបានធ្វើកាលកិរិយាអំពីលោកនេះទៅកាន់ប្រលោកខាងនេះក្នុងជន្មាយុ95ឆ្នាំដោយជរាពាធណាចម្រើនពរញោមដែលជាភរិយាហើយនឹងកូនចៅប្រុសស្រីទាំងអស់បានរៀបចំចាត់ចែងពិធីបុណ្យឈាបនកិច្ចដើម្បីឧទ្ទិសកុសលជូនលោកឧបាសកជាបន្តបន្ទាប់ជាប់គ្នារហូតមកដល់ថ្ងៃនេះគឺខួបគម្រប់7ថ្ងៃក៏បានរៀបចំចាត់ចែងពិធីបុណ្យហ្នឹងឧទ្ទិសកុសលបញ្ជូនជាបន្តទៅទៀតលោកអ្នកម្ចាស់ផ្ដើមបុណ្យណាដែលត្រូវជាភរិយាកូនចៅប្រុសស្រីកូនប្រសាកូនបង្កើតនិងចៅចៅទាំងអស់គ្នាមានឧបាសិកាឥតឆេងសៀនត្រូវជាភរិយាឧបាសិកាឥតឆេងស៊ីត្រូវជាប្អូនថ្លៃលោកបានទាស្រុននិងភរិយាព្រមទាំងបុត្រនិងចៅអាត្មាសុំទោសនេះមើលអសរសរសេរដៃនេះអត់រួចទេញោមវេទពដាក់ផ្នែក4ហ្នឹងនៅតែមើលមិនឃើញពហ្នឹងហើយអធិស្ឋានណាញោមពហ្នឹងណាលោកបានជាស្រុននឹងភរិយាព្រមទាំងបុត្រនឹងចៅអញ្ចឹងញោមមានចៅទួតទៀតណាពលោកចៅវិសាលនឹងភរិយាព្រមទាំងបុត្រនឹងចៅលោកបានទាគង់នឹងភរិយាព្រមទាំងបុត្រនឹងចៅលោកស្រីបានលៀងឯងនិងស្វាមីព្រមទាំងបុត្រលោកបាន
អសុំទោសលោកស្រីបានលៀងជេងនិងស្វាមីព្រមទាំងបុត្រលោកស្រីបានលៀងគីនិងស្វាមីព្រមទាំងបុត្រលោកបានចេតនាណាលោកបានចេតនានិងភរិយាព្រមទាំងបុត្រលោកឆេងរទ្ធីនិងភរិយាព្រមអញ្ចឹងណាបើលោកបានសេរីវុឌ្ឍណាលោកនិងភរិយាព្រមទាំងបុត្រលោកឆេងរទ្ធីនិងភរិយាព្រមទាំងបុត្រលោកឆេងសុវណ្ណឌីនិងភរិយាព្រមទាំងបុត្រលោកស្រីឆេងសុវណ្ណរីនិងស្វាមីព្រមទាំងបុត្រលោកស្រីអិតសុថារីនិងស្វាមីព្រមទាំងបុត្រលោកអិតសុធារិតនិងភរិយាព្រមទាំងបុត្រចម្រើនពរអស់លោកលោកស្រីដែលបានរៀបរាប់ឈ្មោះមកនេះគឺត្រូវជាកូនចៅណាសាច់ញាតិលោកឧបាសកបានឡាយឧបាសិកាឥតឆេងសៀនណាចម្រើនពរនឹងឲ្យមានច្រើនតទៅទៀតណាពរដាក់តែមេមេធំធំសំខាន់សំខាន់ណានឹងឲ្យរៀបរាប់មិនអស់ឈ្មោះទេចម្រើនពរណាញាតិញោមដែលមិនបានឮឈ្មោះក៏សូមអធិស្ឋានណាបានរៀបចំចាត់ចែងពិធីបុណ្យតក្កិណានុពទានឬបុណ្យខួបគម្រប់7ថ្ងៃណា100ថ្ងៃណាជាមួយគ្នាញោមបងប៉ុន្តែដល់100ថ្ងៃបើមានពេលអាចធ្វើបានទៀតណាបងណាអត់អីទេបងយើងចង់ធ្វើថ្ងៃណាក៏បានដែរបុណ្យណាណាបងអត់អីទេណាសុណខតាំងសុមៀងកៈលៀងសុបភាតាំងសុហតិតាំងសុខណោសុមហតតោចសុយត្តថាំងព្រមចារិសុពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តពេលនោះឈ្មោះថាជាអ្នកខត្តរិកល្អជាមៀងគុលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុណរះល្អជាខណៈល្អជាយាមល្អញាតិញោមដែលឮសូរពាក្យហ្នឹងណាពាក្យសម្ដីប្រពុតណាប៉ុន្តែអាត្មាគាត់ឲ្យយកមកសូត្រទេមិនមែនសម្ដីអាត្មាទេណាបងប្រសងសូត្រគ្រប់កលែងទាំងអស់ប៉ុន្តែយើងវាទៅយកធัวហ្នឹងទៅប្រោះទឹកទៅតាមពិតធัวហ្នឹងមិនមែនធัวសម្រាប់ប្រោះទឹកទេណាធัวសម្រាប់សូត្រណាសម្រាប់យើងសិក្សារៀនសូត្រគិតពិចារណាក្នុងន័យថាពពុទ្ធព្រះអង្គយល់ផ្លែកអំពីលទ្ធិដតីលទ្ធិដតីលទ្ធិបុរាណបុរាណពីមុនដូចជាព្រហ្មញ្ញសាសនាលទ្ធិវេទអីគេជឿទៅតាមថ្ងៃខែឆ្នាំអីចឹងណាតែពពុទ្ធព្រះអង្គយល់ផ្សេងអំពីលទ្ធិទាំងអស់ហ្នឹងព្រះអង្គយល់ថាពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អពេលណាដែលយើងធ្វើអំពើល្អពេលហ្នឹងហើយគឺជាពេលល្អថ្ងៃមាន7ថ្ងៃអញ្ចឹងណាញាតិញោមពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យតាមលទ្ធិដតីគេមើលទៅតាមថ្ងៃតែតាមពុទ្ធសាសនាព្រះអង្គថាថ្ងៃមិនអាចបង្កើតសេចក្តីល្អសេចក្តីអាក្រក់ឲ្យយើងបានទេគឺយើងអ្នកបង្កើតអំពើល្អអាក្រក់ដោយខ្លួនឯងណាយើងអ្នកធ្វើថ្ងៃហ្នឹងឲ្យទៅជាថ្ងៃល្អឬក៏ថ្ងៃអាក្រក់វានៅលើខ្លួនយើងទេ
ដោយថាថ្ងៃហ្នឹងថ្ងៃពហុញាតិញោមថាអាក្រក់ឬក៏ល្អញាតិញោមល្អឬអាក្រក់មិនមែនមកពីថ្ងៃទេល្អឬអាក្រក់គឺមកពីខ្លួនឯងណាបងបើសិនបើយើងទៅសម្លាប់គេទៅលួចប្លង់គេទៅចាប់កូនចាប់ប្រពន្ធគេថ្ងៃពហុហ្នឹងវាមិនអាចទៅជាថ្ងៃល្អថ្ងៃយីអុនឡើងថ្ងៃរាសីឡើងសម្រាប់យើងបានទេវាទៅជាថ្ងៃអាក្រក់សម្រាប់យើងទៅវិញណាបងហើយថ្ងៃពហុដដែលហ្នឹងបើសិនបើយើងប្រកបដោយទឹកចិត្តមេត្តាករុណាមិនទៅកាប់សម្លាប់គេមិនទៅលួចប្លន់គេមិនទៅចាប់កូនចាប់ប្រពន្ធគេអាហ្នឹងក៏វាល្អសម្រាប់យើងអញ្ចឹងទៅអញ្ចឹងវាអាស្រ័យទៅលើមនុស្សមនុស្សជាអ្នកបង្កើតថ្ងៃល្អឬអាក្រក់ដោយខ្លួនឯងចំណែកថ្ងៃគ្រាន់តែជាការកំណត់ទេញាតិញោមកំណត់ឲ្យយើងដឹងណាបងមួយសប្តាហ៍7ថ្ងៃវាមានតែ7ថ្ងៃនោះវិលចុះវិលឡើងពីច័ន្ទដល់អាទិត្យមកច័ន្ទវិញហើយឆ្នាំមាន12ខែ12ថ្ងៃណាក៏ល្អខែណាក៏ល្អឆ្នាំណាក៏ល្អឲ្យតែយើងធ្វើអំពើល្អពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យថ្ងៃណាក៏ល្អដែរញាតិញោមឲ្យតែយើងធ្វើអំពើល្អណាចម្រើនពរពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យថ្ងៃណាក៏អាក្រក់ដែរបើយើងធ្វើអំពើអាក្រក់ល្អហ្នឹងគឺល្អដោយកាយហៅថាកាយសោចយៈគឺកាយហ្នឹងមិនទៅកាប់សម្លាប់ជីវិតអ្នកដតីមិនលួចប្លន់ទ្រព្យសម្បត្តិរបស់អ្នកដតីមិនប្រព្រឹត្តខុសនៅក្នុងកូនប្រពន្ធអ្នកដតីកាយសុចរិតញាតិញោមញាតិញោមរក្សាសីល5សីល8ណារក្សាសីលឲ្យត្រូវរក្សាកម្មបទទៀតកម្មបទនឹងຕົកដូចជារបងសម្រាប់ការពៀឃុំក្រងសិលរបស់យើងនឹងឲ្យបរិសុទ្ធល្អសិក្ខាបទសិលទាំង5ຕົកដូចជាដំណាំឯកម្មបទទាំង10ຕົកដូចជារបងយើងដាំដំណាំយើងធ្វើចម្ការត្រូវស្រះរបងត្រូវធ្វើរបងមែនទេញាតិញោមប៉ះសិនបើយើងដាំដំណាំយើងធ្វើចម្ការយើងអត់ធ្វើរបងពាត់ជុំវិញអាហ្នឹងវាគោកបីវាចូលស៊ីហើយអញ្ចឹងបានយើងរក្សាសិលហើយយើងត្រូវសិក្សានៅក្នុងកម្មបទកាយសុចរិតវចីសុចរិតមនោសុចរិតកាយកម្ម3វចីកម្ម4មនោកម្ម3ដែលថាពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អហ្នឹងគឺប្រព្រឹត្តនៅកាយសុចរិតវចីសុចរិតមនោសុចរិតពេលណាដែលសត្វទាំងឡាយប្រព្រឹត្តនៅសុចរិតក្នុងទ្វាទាំង3កាយទ្វាវចីទ្វាមនោទ្វាពេលហ្នឹងព្រះសម្មាសម្ពុទ្ធហៅថាជាពេលល្អហើយហើយពេលណាដែលយើងប្រព្រឹត្តនៅកាយទុច្ចរិតវចីទុច្ចរិតមនោទុច្ចរិតណាកាយកម្ម3វចីកម្ម4មនោកម្ម3ហ្នឹងគឺជាពេលអាក្រក់ហើយណាស្អាតកាយកាយសោចយៈតាមអរិយវិន័យគឺកាយនឹងមិនប្រព្រឹត្តនៅកាយទុច្ចរិតវចីសោចយៈស្អាតសម្ដីស្អាតវាចាគឺសម្ដីពាក្យដែលយើងនិយាយទៅនឹងមិនពោលនៅវចីទុច្ចរិតស្អាតចិត្តល្អចិត្តគឺចិត្តរបស់យើងនឹងមិនប្រព្រឹត្តនៅមនោទុច្ចរិតណាចម្រើនពរ
យ៉ាងម៉េចដែរញាតិញោមល្អឯងប៉ណ្ណឹងលោកគ្រូទាយប៉ណ្ណឹងញោមទទួលយកបានណាញាតិញោមជាសួរថ្ងៃណាល្អបដាយជាគុណថ្ងៃណាក៏ល្អដែរក៏ហ្នឹងហើយមិនអីទេណាញាតិញោមមួយជាធម៌វិន័យមួយជាប្រពៃណីណាប្រពៃណីយើងធ្លាប់គោរពយើងធ្លាប់ធ្វើមកពីដូនពីតាចាតាមសម្គាល់ពីមួយចំនួនទៅមួយចំនួនប៉ុន្តែវាមិនមែនជាពាក្យត្រាស់ដឹងរបស់ព្រះពុទ្ធទេហើយអាត្មានេះជាសាវករបស់ព្រះពុទ្ធញោមជ្រះថ្លាញោមនិមន្តមកសំដែងអវាទរបស់ព្រះពុទ្ធត្រូវតែសំដែងអំពីធម៌វិន័យរបស់ព្រះពុទ្ធអញ្ចឹងណាចម្រើនពរនឹងឲ្យត្រង់យើងទទួលបានឬមិនទទួលបានប្រតិបត្តិបានមិនបានយ៉ាងណាយ៉ាងណាវាទៅតាមឧបនិស្ស័យពីព្រោះធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធសម្រាប់អ្នកដែលមានឧបនិស្ស័យចាស់ខ្លាអ្នកដែលមានឧបនិស្ស័យទើបអាចទទួលយកធម៌វិន័យរបស់ព្រះអង្គបានបើអ្នកដែលគ្មានឧបនិស្ស័យមិនអាចទទួលយកធម៌វិន័យរបស់ព្រះអង្គបានទេធម៌វិន័យរបស់ព្រះអង្គពាក្យប្រៀនប្រដៅរបស់ព្រះអង្គគឺសម្រាប់អ្នកដែលមានឧបនិស្ស័យចាស់ខ្លាមិនមែនមនុស្សចាស់ទេណាញាតិញោមមួយមនុស្សចាស់មួយអ្នកដែលមានឧបនិស្ស័យចាស់ខ្លាអ្នកខ្លះគ្រាន់តែចាស់អាយុច្រើនប៉ុន្តែក្មេងខ្ចីឧបនិស្ស័យឧបនិស្ស័យនឹងនៅទុនជ្រាយនៅទុនខ្ចីនៅឡើយมันអាចទទួលយកធម៌វិន័យរបស់ព្រះអង្គបានទេនៅតទៅទៀតទៅពពុតអត់ទៅជាប់ជំពាក់សោមនស្សតោមនស្សលាត់អង្ខើញស្បង់ជាពោជាងអល់មុខជេរប្រចោគេទេញាតិញោមអ្នកណាដែលអាចទទួលយកបានក៏យកទៅអ្នកដែលมันអាចទទួលយកបានពពុតគ្រាន់តែសំដែងថាអ្នកនោះឯងมันទាន់មានឧបនិស្ស័យនឹងតថាគតខ្វះឧបនិស្ស័យជាមួយនឹងតថាគតអញ្ចឹងទុកឲ្យពពុតជន់ក្រោយជន់ក្រោយប្រោះតទៅទៀតទៅព្រះអង្គសំដែងពធัวប្រោះបានប្រមាណទៅប៉ុណ្ណឹងពពុតបរិណិពានទៅបាត់ហ្មងញាតិញោមបរិណិពានទៅ2561ឆ្នាំហ៎ណា2561ឆ្នាំ2561ឆ្នាំបូកនឹង80ឆ្នាំទៅឃើញអាយុពពុតដែរពពុតតាំងពីថ្ងៃដែលព្រះអង្គប្រសូតមកទល់ឥឡូវហ្នឹងញាតិញោមប្រមាណហើយ2561បូកនឹង80អញ្ចឹងណាបងច្រើនណាញាតិញោមណាថ្ងៃនេះគឺថ្ងៃប្រហោះ300ខែបោះឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី4ខែមករាឆ្នាំ2018ពិធីបុណ្យរបស់យើងគឺប្រារព្ធធ្វើនៅគេហដ្ឋានលេខ145ផ្លូវ63កែងទទឹងផ្លូវលេខ240ទល់មុខផ្សារសីលប់សង្កាត់ចាក់តំមុខខណ្ឌដូនពេញរាជធានីភ្នំពេញសូមអនុមោទនាអនុមោទនាបុណ្យណាសាងល្អក្រណាស់ដូចច្រាស់ទឹកប្រឹងល្ងាចប្រឹងព្រឹកកុំបណ្ដោយទោះទាំងទឹកភ្នែកជ្រែកក៏ដោយចុងក្រោយផលបានខ្សានសុខាជីវិតមានតិចកុំបាច់ធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អ
សន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្គររក្សារសផ្អែមធ្វើសេចក្តីល្អពិបាកញាតិញោមមិនស្រួលទេដូចរែកថ្មឡើងភ្នំដូចអំទូកបញ្ច្រាស់ទឹកដូចអូសឫស្សីបញ្ច្រាស់ចុងវាពិបាកប៉ុន្តែយើងត្រូវតែខំប្រឹងប្រែងតស៊ូព្យាយាមជំនះរាល់គ្រប់ឧបសគ្គរាល់សេចក្តីទុក្ខលំបាកផងនានាទាល់តែមានការខំប្រឹងប្រែងតស៊ូព្យាយាមទើបអាចឆ្លងរួចផុតពីសេចក្តីទុក្ខព្រះសម្មាសម្ពុទ្ធព្រះបរមពោធិសត្វរបស់យើងកាលដែលព្រះអង្គនៅកសាងបារមីក៏ត្រូវមានខន្តិបារមីមានសេចក្តីអត់ធន់មានវីរិយបារមីមានការតស៊ូព្យាយាមនឹងទៅបានត្រាស់ជាព្រះពុទ្ធណាប៉ះសិនបើព្រះអង្គខ្វះធัวខន្តីខ្វះសេចក្តីព្យាយាមខ្ជិលច្រអូសមិនព្យាយាមបំពេញបារមីព្រះពុទ្ធមិនបានត្រាស់ទេមិនបានត្រាស់ជាព្រះពុទ្ធទេញាតិញោមធ្លាប់ឃើញរូបព្រះមហាជនកលិចសំពៅទេញាតិញោមចូលទៅក្នុងព្រះវិហារសាលាបុណ្យអីណាពោព្រះមហាជនកគឺជាតួអង្គព្រះបរមពោធិសត្វជាអតីតព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងនឹងឯងកាលដែលព្រះអង្គនៅកសាងបារមីនៅជាព្រះបរមពោធិសត្វព្រះអង្គជិះសំពៅឆ្លងទៅធ្វើជំនួញណាទៅដល់កដាលសមុទ្រទៅស្ាប់តែរលកវាបក់បោកមកលិចសំពៅបែកធ្លាយសំពៅនឹងលិចនៅកណ្ដាលសមុទ្រហើយមនុស្សមកសំពៅនឹងរាប់រយនាក់នាំគ្នាសម្បងសង្រងបន់ស្រន់បួងសួងដល់អរុកអរៈអ្នកតាអ្នកតានៅឯណាហៅមកអស់ហើយឲ្យមកជួយស្រង់ឲ្យរួចពីសមុទ្រនឹងផងបណ្ណទីបំផុតអត់មានឃើញទេវតាព្រះឥន្ទព្រះព្រហ្មអត់ឃើញមានអរុកអរៈអ្នកតាណាមកជួយទេលិចស្លាប់នៅកណ្ដាលសមុទ្រនឹងទាំងអស់คลายទៅជាចំណីត្រីចំណីសត្វអណ្ដើកឆ្លាមកអីពេញតែសមុទ្រនឹងឯងញាតិញោមមែនទេលោកចាណារស់តែព្រះជនកមកព្រះអង្គញាតិញោមព្រះជនកនឹងលោកទទួលទានអាហារល្មមចំអែតផ្ទៃហើយលោកឡើងទៅលើក្តោងសំពៅខាងលើអត់យំអត់បន់ស្រន់អីនឹងគេទេណាស្លៀកសំលៀកស្លៀកសំពត់នឹងរឹតឲ្យតឹងទៅឲ្យវាស្រួលហែលទឹកឡើងទៅលើក្តោងសំពៅទៅលោកលោតផ្លោះវងមនុស្សទាំងអស់ហ្នឹងលោតរំលងវងមនុស្សដែលកំពុងតែលិចហែលពេញទឹកសមុទ្រហ្នឹងណាបងពីព្រោះអ្នកដែលលងទឹកហ្នឹងតោងស្អិតអាក្រក់ណាស់ញាតិញោមញាតិញោមដែលលងទឹកហ៎អាត្មាដែលលងទឹកហ៎បងអឺអត់ចេះហែលទឹកលងទឹកម្ដងចេះហែលហ្មងណាយើងធ្លាប់តែរៀនបរិញ្ញាបត្រអនុបណ្ឌិតខាងហែលទឹកប៉ុន្តែវាអត់ដែលចោះទឹកញាតិញោមចេះតែក្បួនចេះតែទ្រឹស្ដីរៀនហែលទឹកប៉ុន្តែអត់ដែលចោះទឹកអត់ហ៊ានចោះទឹកព្រោះចេះហែលដែរញាតិញោមណាតើលោតចូលទឹកទៅបានចេះហែលទឹកអ្នកដែលលងទឹកនឹងតោងស្អិតអាក្រក់លោកលោតផ្លោះរំលងអ្នកដែលកំពុងតែលងទឹកនឹងទៅខំប្រឹងហែល7យប់7ថ្ងៃតាំងពីថ្ងៃ8កើតរហូតដល់ថ្ងៃ15កើតពេញបូរមី
ពាក់កដាលអាត្រិតងើយមើលទៅកដាលអាកាសឃើញប្រច័ន្ទមូលក្រឡង់ពេញវងភ្លឺថ្លាល្អនឹកថាថ្ងៃនេះគឺជាថ្ងៃ15កើតពេញបូរមីថ្ងៃឧបោសថលោកខ្ពុលទឹកសមុទ្រយកទឹកសមុទ្រមកខ្ពុលជំរះប្រអស់ជំរះមាត់ទៅអធិដ្ឋានអង្គឧបោសថអធិដ្ឋានឧបោសថតសិលរួចហើយក៏ប្រឹងហែលទឹកតទៅទៀតគិតថាបើបំណាច់នឹងស្លាប់អូបានជាប់សិលបានដល់ថ្ងៃទី7នឹងឯងបានទេវតារក្សាសមុទ្រនាងមណីមេខលាមកជួយស្រង់ព្រះអង្គញាតិញោមឃើញហ៎តរតែ7ថ្ងៃបានទេវតាមកជួយហើយបើសិនបើព្រះអង្គមិនខំប្រឹងហែលមក7ថ្ងៃទេត្រូវលិចសំពៅត្រូវលង់ទឹកស្លាប់កាលពី6 7ថ្ងៃមុនទេវតាមកជួយទាន់ទេញាតិញោមទេវតាមកជួយទាន់ដែរអញ្ចឹងនៅតែយើងខំប្រឹងតដែរមែនទេញាតិញោមបើយើងមិនខំប្រឹងទេគ្មានអ្នកណាមកជួយយើងទេញាតិញោមមានមុខរបរមានផ្ទះសំបែងមានលុយចាយមានបាយទទួលទានមានដែលទេវតាប្រអិនប្រព្រំឯណាទម្លាក់មកឲ្យពួកស្រុកឯណោះស្រុកប្រអិនគេមានចាយលុយដូចយើងឯណាបើតាល់តែយើងខំប្រឹងនឹងឯងសម័យពពុទ្ធមានយៈមួយនោះឈ្មោះអាលវកយៈចូលទៅក្រាបបង្គំទូលសួរព្រះអង្គថាបើពិតព្រះអង្គដល់ចម្រើនធ្វើម៉េចដើម្បីឲ្យបានទ្រព្យសម្បត្តិដើម្បីឲ្យបានคลายទៅជាអ្នកមានទ្រព្យសម្បត្តិបរិភោគចាយវាយប្រើប្រាស់តើត្រូវធ្វើម៉េចព្រះអង្គញាតិញោមហើយចូលបើគេសួរញាតិញោមវិញញាតិញោមឆ្លើយថាម៉េចទៅបន់ព្រះអង្គដងកើទិញនាងបក់នាងបោយកមកដាក់ពីមុខពីក្រោយអញ្ចឹងណាបើដាក់បក់បានសុំមួយយកទៅដាក់មុខកត់អាត្មាផងញាតិញោមបក់មកប៉ើងដុល្លារមកពីអាមេរិកមកងាយប៉ើងមកទេញាតិញោមញាតិញោមមានបងប្អូននៅស្រុកអាមេរិកសួរមើលមើលបើមិនធ្វើការ7 8ម៉ោងមិនដុល្លារធ្លាក់មកទេស្រុកគេចាយដុល្លារមែនប៉ុន្តែវាអត់មានដើមដុល្លារដុះឯណាអ្នកស្រុកខ្មែរយើងច្រឡំស្មានស្រុកគេនោះមានដើមដុល្លារដុះតោះឲ្យខំប្រឹងធ្វើការណាញាតិញោមហ្នឹងហើយពុទ្ធសម្ដែងថាឧទ្ធាតាវិន្ទតេឋានំមនាលអាលវកយៈដើម្បីឲ្យคลายទៅជាអ្នកមានទ្រព្យសម្បត្តិដើម្បីឲ្យបានទ្រព្យសម្បត្តិបរិភោគទទួលទានប្រើប្រាស់ត្រូវតែខំប្រឹងធ្វើការងារកុំឲ្យចាញ់ស្មៅញាតិញោមញាតិញោមមើលស្មៅមើលស្មៅមេឃភ្លៀងខ្យល់ព្យុះថ្ងៃក្តៅប៉ុណ្ណាស្មៅមិនដែលរអ៊ូរទាំមិនដែលត្អូញត្អែមិនដែលរត់រកលែងជ្រកទេនៅតែតស៊ូនៅតលបានអញ្ចឹងយើងធ្វើជាមនុស្សក៏ត្រូវតែខំប្រឹងប្រែងតស៊ូព្យាយាមណាកុំឲ្យអន់ជាងស្មៅកុំឲ្យចាញ់ស្មៅដែរណាព្រោះបានរទ្រព្យសម្បត្តិបានអញ្ចឹងណាញាតិញោមត្រូវហ៎ព្រោះល្អហ៎ណានឹងពពុទ្ធព្រះអង្គសម្ដែងអញ្ចឹងញាតិញោមណាតាល់តែយើងជួយខ្លួនយើងឲ្យបានជាមុនសិនបានទេវតានោះមកជួយតាមក្រោយញាតិញោមមើលតែរឿងព្រះមហាជនកទៅដឹងណាមនុស្សមកសំពៅសត្វតបន់ទេវតាទាំងអស់ប៉ុន្តែទេវតានោះមិនដឹងនៅឯណាទេលោកចៅអើយមិនងាយនឹងមកយើងផ្ដាស់ទេយើងចេះតែអញ្ជើញមកហើយ
ទេវតាភ្នំនេះទេវតាភ្នំនោះចេះតែហៅមកហៅក៏ហៅមកមានអីប៉ុន្តែมันងាយមកទេមើលតែព្រះមហាជនកទៅដឹងហើយមានបុណ្យប្រហែលព្រះមហាជនកផងតរថ្ងៃទី7បានទេវតាមកហើយនឹងចេះព្រះជនកលោកខំប្រឹងហែលទឹកមកបាន7ថ្ងៃហើយហើយបើលោកអត់គិតខំប្រឹងហែលគិតតែស្រែកបន់ងប់ហើយលងទឹកស្លាប់អណ្ដែតស្ពីងកដាសមុទ្រនឹងទេវតាមកបានតែត្រឹមស្រង់យកទៅធ្វើបន់ខួប7ថ្ងៃទេញាតញោមអញ្ចឹងណាបងព្រះធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងជោគវាសនាសង្ឃឹមទេវតាណាគេអាណិតអត់មានអ្នកណាគេអាណិតខ្លួនយើងជាងខ្លួនយើងអាណិតខ្លួនយើងទៀតទេញាតញោមព្រះសម្មាសម្ពុទ្ធព្រះអង្គគ្រាន់តែជាព្រះបរមគ្រូគ្រាន់តែជាអ្នកចង្អុលបង្ហាញប្រាប់ផ្លូវយើងទេដែលយើងសូត្រពុទ្ធំសរណង្គាជាមិហ្នឹងព្រះពុទ្ធអត់មកជួយរៀនធម៌ជំនួសយើងទេញោមញោមរៀនធម៌ចេះមិនព្រះពុទ្ធមកជួយរៀនជំនួសឯណាអញ្ចឹងណាញោមណាញោមប្រុសញោមស្រីជាឧត្តមឧបាសកឧបាសិកាជាអ្នកទំនុកបំរុងព្រះពុទ្ធសាសនាជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាមានឧបការៈយ៉ាងច្រើនទៅលើភិក្ខុសាមណេរទៅលើព្រះសង្ឃវត្តឧណាឡោមអណិតចាស់ចាស់ណាញោមហើយទៅម្ដងមួយម្ដងមួយចិត្តអស់ហើយណែអាត្មាមកគង់វត្តឧណាឡោមហ្នឹងជាង20ឆ្នាំហើយបាត់ញោមចាស់ចាស់នឹងម្ដងមួយម្ដងមួយអញ្ជើញទៅចោលអាត្មាអស់លីងញាតញោមហើយញាតញោមបងបងឥឡូវឡើងទៅជាមនុស្សចាស់ម្ដងយើងបន្តវេនចាស់ចាស់ជំនាន់មុនណារលករលកក្រោយស្នងរលកមុនអាហ្នឹងវាធម្មជាតិអញ្ចឹងញាតញោមអ្នកគាមមធ្យមមោនិកមះសធ្យមមោអ្នកជាបិយ៉ាងអេកកូឡាសធ្យមមោសាពះសលោកាសសទេវកាសអេសេវធ្យមមោយតិទាំងអនិច្ចតាទុក្ខតាអនត្តតាធัวណាដែលមានឈ្មោះថាអនិច្ចំទុក្ខំអនត្តាមិនមែនជាធัวសម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធัวសម្រាប់អ្នកនិគមតែមួយមួយទេឬនឹងថាជាធัวសម្រាប់ត្រកូលតែមួយមួយក៏មិនមែនដែរអនិច្ចំទុក្ខំអនត្តាទាំងអស់ហ្នឹងគឺជាធัวសម្រាប់មនុស្សសត្វព្រមទាំងទេវតាមារព្រមទាំងអស់គ្រប់រូបត្រៃលក្ខធัวណាញាតញោមអនិច្ចំទុក្ខំអនត្តាហ្នឹងមិនមែនធัวសម្រាប់តែតកូលញោមឧបាសកឧបាសិកាហ្នឹងទេមិនមែនសម្រាប់តែយើងអ្នកកាន់ព្រះពុទ្ធសាសនាសម្រាប់តែយើងជាជនជាតិខ្មែរហ្នឹងទេនៅស្រុកណាក៏មានដែរញាតញោមញាតញោមមានបងប្អូនកូនចៅនៅអូស្ត្រាលីនៅញូហ្សេឡែននៅបារាំងអាមេរិកកាំងអង់គ្លេសតែទូរស័ព្ទទៅសួរមើលនៅក្នុងមានមនុស្សស្លាប់ឯអត់ញាតញោមឬមួយក៏មាននៅស្រុកខ្មែរយើងទេមានទេនៅអឺរ៉ុបនៅអាមេរិកកាំងញាតញោមមានអ្នកស្លាប់ដែរហ៎បងមានឯអត់ញាតញោមមានដែរមានមនុស្សចាស់ទេនៅក្នុងមានអ្នកឈឺទេមាននឹងពពុតសំដែងញាតញោមណាជាធัวសម្រាប់ទេវតាមារព្រំទាំងអស់គ្រប់រូបតែម្ដង
មិនមែនសម្រាប់តែយើងជនជាតិខ្មែរអ្នកកាន់ពុទ្ធសាសនាគេកាន់សាសនាដទៃគេមិនចាស់គេមិនឈឺគេមិនស្លាប់អញ្ចឹងយើងគិតដូរសាសនាឈប់កាន់ពុទ្ធសាសនាឬសូរដីគុណឯងទេបំភ័យកណាកើតចាស់ឈឺស្លាប់កណាអត់ចង់ចាស់ផងឥឡូវកណាដូរសាសនាមើលប្រកែដីគុណឯងទេបំភ័យកណាញាតិញោមញាតិញោមដូរសាសនាដូរប្រវត្តិរូបឈប់កាន់ពុទ្ធសាសនាគេចផុតពីចាស់ទេគេចផុតពីឈឺទេនឹងគេចមិនរួចទេព្រោះជាច្បាប់ធម្មជាតិណាញាតិញោមព្រះសម្មាសម្ពុទ្ធដែលព្រះអង្គត្រាស់ដឹងធម៌ហ្នឹងគឺសច្ចធម៌ជាច្បាប់ធម្មជាតិអញ្ចឹងឯងបានមានអ្នកប្រាជ្ញខ្លះអ្នកសាសនាខ្លះគេថាពុទ្ធហ្នឹងគំនិតអាក្រក់ទុតិធិនិយមនិយាយអីនិយាយទៅពីរឿងអាក្រក់អាក្រក់និយាយទៅពីសេចក្តីទុក្ខនិយាយទៅពីការចាស់ក្រមគ្រានិយាយទៅពីសេចក្តីស្លាប់ហើយចូលកាលដែលព្រះអង្គនៅជាព្រះបរមពោធិសត្វព្រះអង្គទៅកសាលសួនណាញោមទៅតតសួនទៅកសាលសួនលើកទី1មិនឃើញមនុស្សចាស់មិនអញ្ចឹងណាញាតិញោមឃើញមនុស្សចាស់ដើរកងខ្នងចាស់ទៅស្អាតទេញាតិញោមពោស្បែកជ្រីវជ្រួញក៏ក្រៀមក៏ក្រើមដូចដុំគ្រោះណាពោហ្នឹងហើយផ្នែកស្វាំងតិចហឹងតិចថ្លង់ណានិយាយមួយម៉ាត់ពីរម៉ាត់ទៅធ្វើមិនដឹងណាញាតិញោមហ្នឹងហើយហើយលើកទី2ព្រះអង្គទៅពពាតអត់ឈានទៅលេងអត់ឈានទៀតມັນឃើញអ្នកជំងឺហ៎ມັນឃើញមនុស្សឈឺហើយទៅលើកទី3ឃើញមនុស្សស្លាប់ទៅលើកទី4ឃើញភេទអ្នកបួសបានព្រះអង្គពេញចិត្តនឹងមនុស្សប្រភេទទី4នេះភេទអ្នកបួសហ្នឹងព្រះអង្គសម្រេចបតីចេញមកបួសដើម្បីស្វែងរកធម៌ឆ្ពោះទៅកាន់ទីរំលត់ទុក្ខគឺព្រះនិព្វានដល់អញ្ចឹងទៅគេថាព្រះអង្គនឹងទុតិធិនិយមនិយាយទៅពីរឿងសេចក្តីទុក្ខតាមពិតទៅពុទ្ធមិនមែនជាមនុស្សទុតិធិនិយមឬក៏សុតិធិនិយមទេព្រះអង្គគឺជាអ្នកប្រកាសនិយមជាអ្នកប្រកាសសម្ដែងនៅសច្ចធម៌បើពិតថាពិតមិនពិតថាមិនពិតបើទុក្ខថាទុក្ខបើសុខថាសុខនឹងព្រះអង្គជាអ្នកប្រកាសនិយមជាអ្នកសម្ដែងនៅសច្ចធัวប្រាប់ដល់សัตว์លោកអ្នកដែលមានឧបនិស្ស័យទទួលយកធัววินัยរបស់ព្រះអង្គណាចម្រើនពរហ្នឹងហើយសម្ដែងរយៈពេលប្រមាណញាតិញោមឥឡូវកន្លះម៉ោងហើយកន្លះម៉ោងទៀតបានទេពរពុទ្ធប្រវត្តិពុទ្ធប្រវត្តិពរព្រះអង្គចេញមកសាងប្រភ្នោះហ្នឹងហើយបួសបំពេញទុក្ករកិរិយាប្រព្រឹត្តនៅសមណធัวហើយសម័យហ្នឹងសម័យកាលដែលប្រពុតចេញបួសកាលហ្នឹងឯងតាល់តអ្នកដែលប្រព្រឹត្តទុក្ករកិរិយាបានគេថារោធัวឃើញទុក្ករកិរិយាបានន័យថាធ្វើឲ្យវាលំបាកកាយញាតិញោមដោយពួកអាចារ្យអញ្ចឹងញាតិញោមដែលឃើញអាចារ្យហ៎អជេលកៈណាបានន័យថាអ្នកស្លៀកខ្យល់ដណ្ដប់មេឃញាតិញោមយល់ទេយល់ពាក្យស្លៀកខ្យល់ដណ្ដប់មេឃទេអជេលកៈហ្នឹងបានន័យថាអញ្ចឹងណា
គេប្រព្រឹត្តទុក្ករកិរិយាឲ្យស្គមស្គាំងរីងរៃសាសនានឹងមានតាំងពីសម័យពុទ្ធមកមិនមែនទៅនឹងមានឥឡូវទេប៉ុន្តែវាផ្សាយចេញពីឥណ្ឌាមកអត់រួចញាតិញោមផ្សាយចេញពីឥណ្ឌាមកអត់រួចទេនៅតែក្នុងប្រទេសឥណ្ឌាហ្នឹងឯងណាផ្សាយចេញមកប្រទេសខ្មែរយើងបានព្រហ្មញ្ញសាសនាបានពុទ្ធសាសនាដល់សាសនាអាចារ្យខ្មែរយើងទទួលយកអត់បានណាព្រះអង្គក៏ប្រព្រឹត្តទុក្ករកិរិយាជាមួយនឹងគេដែរចង់សាក់លបងមើលដែរប៉ុន្តែផ្លូវហ្នឹងគឺជាផ្លូវខុសជាមិច្ឆាបដិបទាកុំថាឡើយពុទ្ធព្រះអង្គប្រតិបត្តិត្រឹមតែ6ឆ្នាំសូម្បីព្រះអង្គប្រតិបត្តិបែបហ្នឹងរហូតអស់មកជីវិតអស់មកបច្ចុប្បន្នរបស់ព្រះអង្គក៏មិនអាចរកធัวឃើញมันអាចត្រាស់ដឹងធัวនឹងបានដែរពីព្រោះផ្លូវខុសផ្លូវខុសហ្នឹងញាតិញោមផ្លូវខុសបានន័យថាផ្លូវវាអត់ត្រូវដើរវាអត់ត្រូវដូចញាតិញោមយើងចង់ទៅសៀមរាបយើងទៅតាមផ្លូវណាទៅតាមផ្លូវជាតិ 6A ដល់កំពង់ចាមដល់ស្គុនយើងបត់ទៅកំពង់ធំដល់កំពង់ធំយើងបត់ទៅខាងសៀមរាបអត់ទៅព្រះវិហារទេអញ្ចឹងណាហើយយើងចង់ទៅសៀមរាបយើងទៅតាមផ្លូវអ្នកលឿងមិនដល់សៀមរាបមិននឹងទៅឃើញប្រាសាទអង្គរអាហ្នឹងផ្លូវខុសតាមពិតផ្លូវវាអត់បាត់ទៅណាទេផ្លូវនៅតែជាផ្លូវតដែលមេគាត្រាស់ដឹងនឹងអត់បាត់ទៅណាទេប៉ុន្តែគាត់ណាមនុស្សវង្វេងមនុស្សវង្វេងផ្លូវមិនមែនផ្លូវវង្វេងមនុស្សទេអញ្ចឹងញាតិញោមផ្លូវវង្វេងមនុស្សឬមនុស្សវង្វេងផ្លូវមនុស្សអ្នកវង្វេងផ្លូវផ្លូវនៅតែជាផ្លូវអញ្ចឹងធម៌វិន័យរបស់ព្រះអង្គព្រះសម្មាសម្ពុទ្ធសំដែងមកពធោះអត់មានបាត់ទៅណាទេសិលសមាធិបញ្ញាធម៌វិន័យរបស់ព្រះអង្គ 84,000 ព្រះធម្មខន្ធអត់បាត់ទៅណាទេប៉ុន្តែមនុស្សវាចេះតែវែងវែងទៅរកថ្មអណ្ដែតទឹកទៅទៅវែងទៅរឿងអីផ្សេងផ្សេងមាំងគុលភ្ញាក់ផ្អើលទៅហើយធម៌វិន័យឯណាអត់នាំគ្នាសិក្សារៀនសូត្រអត់នាំគ្នាគោរពប្រតិបត្តិគិតតែនាំគ្នាកសាងរូបព្រះឡើងជាងៀតបលាំងរអីដាក់លែងបានណាញាតិញោមកសាងទៅញោមទៅយកទៅដាក់មុនហ្នឹងដាក់ទៅហើយដល់អ្នកដាក់ខាងក្រោយអ្នករៀបចំសេរីប្រខិតបន្តិចទៅដាក់ព្រះអង្គថ្មីហើយដល់ញោមម្ចាស់ព្រះមុនមកមិនបាត់ព្រះកណាទៅណាដីគុណហើយបលាំងតូចតែមួយអញ្ចឹងមានកលែងឯណាដាក់ណាអញ្ចឹងយើងកសាងក៏កសាងទៅប៉ុន្តែប្រតិបត្តិតាមធម៌របស់ព្រះអង្គផងណាញាតិញោមហើយកសាងតែរូបព្រះឲ្យអត់នាំគ្នាប្រតិបត្តិតាមធម៌ព្រះផងធ្វើតែពហិយធំធំអណិតពហិយណាអាត្មាចូលទៅឃើញតែពីងពីងឲ្យប្រៀបជួអាចដាក់ហើយអស់លុយក៏គោកបាត់ទ្វាចាក់សោះទុកចោលស្ដាយលុយញាតិញោមស្ដាយបច្ច័យណាញាតិញោមមានសទ្ធាកសាងក៏កសាងទៅប៉ុន្តែថាយើងកសាងច្រើនពេកហើយយើងអត់មានអ្នកមើលថែរក្សាឲ្យបានត្រឹមត្រូវណាព្រះសម្មាសម្ពុទ្ធសរសើរបដិបត្តិបូជាដល់ក្រោយមកព្រះអង្គងាកមកប្រតិបត្តិតាមផ្លូវកណ្ដាលមជ្ឈិមាបដិបទាមិនតឹងពេកមិនធូរពេក
ណាប្រតិបត្តិតាមមេគាកណ្ដាលញាតិញោមអដ្ឋង្គីកមៈទាំង8សិលសមាធិបញ្ញាព្រះអង្គចាប់ផ្ដើមសោយចង្ហាន់ឡើងវិញមានសាច់ស្បែកឈាមសរសៃស្រស់ភ្លឺថ្លាល្អកាលពីមុនព្រះអង្គប្រព្រឹត្តទុក្ករកិរិយាអត់សោយចង្ហាន់រូបរាងកាយនឹងវាស្គាំងស្គមសល់ស្បែកដណ្ដប់ឆ្អឹងអស់កម្លាំងនឿយហត់លហិតលហៃដួលដេកនៅលើផែនដីមានប្រាជ្ញាឯណានឹងចម្រើនទៅដើម្បីឲ្យបានចាក់ធ្លុះបានត្រាស់ដឹងនៅមគ្គផលអត់បានតែញាតិញោមនៅក្នុងរឿងពុទ្ធប្រវត្តិថាប្រអិននឹងចុះមកដេញពិនណាប្រអិននឹងចុះមកដេញពិនពិននឹងខ្សែ3ខ្សែទី1រឹតតឹងពេកដាច់ទៅរឹតខ្សែទី2ធូរពេកមិនពីរោះរឹតខ្សែទី3มันតឹងពេកมันធូរពេកល្មមអាចដេញទៅពីរោះព្រះបរមពោធិសត្វព្រះអង្គចាប់យកសំលេងពិនតាមពិតប្រអិនអត់ដឹងអីទេប្រអិនមកដេញពិនធម្មតាតារឹតខ្សែពិនធម្មតាទេអត់មកបង្រៀនព្រះអង្គទេប៉ុន្តែព្រះបរមពោធិសត្វលោកសន្សំពូជបញ្ញាមកច្រើនជាតិហើយ4អសង្ខៃ100000កាប់ផែនដីហើយបារមីនឹងវាទុំចាស់ខ្លាហើយនៅតែថ្ងៃបានសម្រេចផលទេព្រះអង្គចាប់យកអាសំលេងពិននឹងមកមកធ្វើជាការប្រៀបធៀបជាមួយនឹងការប្រតិបត្តិធម៌របស់ព្រះអង្គថាអូអាត្មាអញកាលនៅព្រះបរមរាជវាំងនឹងវាសប្បាយភ្លើតភ្លើនស្រីស្រាលបបែងអាព្រះបរមពោធិសត្វលោកមិនប្រព្រឹត្តអបាយមុខទេចង់និយាយថាប្រព្រឹត្តនៅកិលេសកាមវត្ថុកាមសបាយទៅនឹងដូរតន្ត្រីស្រីស្នំក្រមការមេនុមមេនាងដេញដំប្រគំកោតញាតញោមជ្រាបហើយស្ដាច់ស្ដាច់មានស្រីស្នំមេនុមមេនាងប្រមាណញាតញោមច្រើននៃកោតតិច្រើនណាចម្រើនពររាប់សឹងតែមិនអស់ទេយើងអ្នកក្រនោះកុំចង់ធ្វើស្ដាច់ទៅមិនដឹងរោបាយណាអញ្ចឹងទេញាតិញោមណានៅក្នុងព្រះបរមរាជវាំងហ្នឹងវាសប្បាយពេកវាធូររលុងពេករោធម៌មិនឃើញទេបានចេញមកបួសឥឡូវមកបួសហើយប្រព្រឹត្តនឹងតឹងពេកអត់សោយចង្ហាន់អត់ឆាន់ចង្ហាន់ស្គមស្គាំងដួលដេកនៅលើផែនដីអត់បានត្រាស់ជាប្រពុតអញ្ចឹងមានតែបដូរវិធីសាស្ត្រមកប្រតិបត្តិតាមផ្លូវកណ្ដាលមជ្ឈិមាបដិបទាសិលសមាធិបញ្ញាមិនទៅខាងអត្តកិលមដ្ឋានុយោគនឹងខ្លាំងពេកមិនមកខាងកាមសកលិកានុយោគនឹងពេកទេមិនទៅខាងផ្លូវអមទាំងពីរទេគឺប្រតិបត្តិតាមផ្លូវកណ្ដាលនៅចន្លោះផ្លូវទាំងពីរហ្នឹងมันងាកទៅខាងឆ្វេងពេកมันងាកមកខាងស្ដាំពេកញាតិញោមជីវិតយើងធ្វើសាមញ្ញសាមញ្ញល្អញាតិញោមប្រតិបត្តិតាមលំអានព្រះបរមពោធិសត្វណាកុំឲ្យតឹងតែងពេកកុំឲ្យធូររលុងពេកល្មមធម្មតាធម្មតាសាមញ្ញស្រួលហ៎ញាតិញោមហ្នឹងហើយប្រតិបត្តិតាមផ្លូវកណ្ដាលនៅពេលដែលព្រះបរមពោធិសត្វព្រះអង្គ
លែងប្រព្រឹត្តទុក្រកិរិយាទៅពួកតបោះទាំង5រូបបញ្ចវគិតបោះនឹងនាំគ្នារត់ចោលព្រះអង្គញាតញោមមើលអ្នកទាំង5រូបនឹងសត្វតព្រាមបារោហិតណាសត្វតជាអ្នកចេះទូទាយហើយក្នុងចំណោមអ្នកទាំង5ហ្នឹងមានអញ្ញាកោនដញ្ញៈនឹងមេគ្រូទាយប្រកែជាងគេក្នុងចំណោមព្រាមដែលទាយលក្ខណៈព្រះអង្គការដែលព្រះអង្គទើបតែប្រសូតព្រះបាទសរីសធោតនៈអញ្ជើញព្រាមមក108មកដល់ជំរុះចោលអស់100ទុកតែ8អ្នកទេដើម្បីទាយលក្ខណៈព្រះបរមពោធិសត្វមើលអនាគតជោគជតារាសីព្រះជាបុត្រព្រះអង្គថ្ងៃមុខទៅវាយ៉ាងម៉េចព្រាម7អ្នកគេលើកម្រាមដៃ2ដោយទូទាយថាព្រះរាជកុមារនេះបាននៅគ្រប់គ្រងផ្ទះនៅសោយរាជនឹងបានជាស្ដេចចក្រពតគ្រប់គ្រងសោយរាជត្រួតត្រានៅលើទ្វីបទាំង4តែបើព្រះអង្គជ្រះថ្លាចេញទៅបួសប្រព្រឹត្តនៅសមណធម៌នឹងបានត្រាស់ជាព្រះពុទ្ធមួយព្រះអង្គនៅក្នុងលោកណានឹងព្រាម7អ្នកគេលើកម្រាមដៃ2អញ្ចឹងញាតិញោមចាំហ៎ណាហើយអញ្ញាកោនដញ្ញព្រាមនឹងគាត់លើកតែម្រាមដៃ1ឯងច្បាស់លាស់ជាងគេថានៅក្នុងគម្ពីរវេទនិយាយអញ្ចឹងមែនហើយនៅក្នុងក្បួនទាយនឹងវានិយាយអញ្ចឹងមែនប៉ុន្តែតាមខ្ញុំមើលលក្ខណៈព្រះរាជបុត្រព្រះកុមារនេះដាច់ខាតមិននៅជាកុហកទេមិននៅគ្រប់គ្រងផ្ទះទេមិននៅសោយរាជទេព្រះអង្គពិតជាចេញទៅបួសហ្មងគាត់លើកតែម្រាមដៃមួយណាដល់អញ្ចឹងទៅជ្រះថ្លាចេញមកបួសណាព្រាមចាស់ចាស់ហ្នឹងគាត់ស្លាប់អស់ទៅនៅសល់ព្រាមក្មេងក្មេងគាត់ចេញមកបួសដើម្បីរងចាំការត្រាស់ដឹងរបស់ព្រះអង្គរងចាំបម្រើព្រះអង្គព្រះបរមពោធិសត្វនឹងព្រះអង្គចម្រើនវ័យរហូតដល់បច្ចុប្បន្ន16ព្រះវស្សាព្រះអង្គរៀបអភិសេកជាមួយនឹងព្រះនាងពំពាយសោធរាហើយក្រោយមកបានប្រសូតរាហុលនឹងមួយបច្ចុប្បន្ន29ព្រះអង្គចេញមកបួសមិនអញ្ចឹងហ៎ញាតិញោមព្រះបរមពោធិសត្វនឹងព្រះអង្គចេញមកសាងព្រះភ្នួសបួសក្នុងបច្ចុប្បន្ន29ព្រះវស្សាមកដល់ព្រះអង្គបួសហើយបំពេញទុក្រកិរិយាអស់6ឆ្នាំអញ្ចឹងពពុតមានបច្ចុប្បន្នប្រមាណហ្នឹងព្រះអង្គមានបច្ចុប្បន្នប្រមាណ35ឆ្នាំហ្នឹងញាតិញោមឃើញហ៎ណាដល់ពេលហ្នឹងតាបោះទាំង5នាក់ហ្នឹងរត់ចោលព្រះអង្គញាតិញោមហើយញាតិញោមដឹងថាក្នុងចំណោមអ្នកទាំង5នាក់ហ្នឹងអ្នកណាលីតុងជ័យសរត់ទៅមុនគេទេដឹងទេបងណាអ្នកណាដែលនាំអាចរត់ចោលព្រះអង្គមុនគេគឺលោកគ្រូទាយហ្នឹងឯងអ្នកដែលលើកម្រាមដៃមួយហ្នឹងអ្នកដែលច្បាស់ជាងគេទាយច្បាស់ដោយបាតដៃហ្នឹងញោមនាំគេរត់មុនគេនាំបរិវារ4នាក់នោះរត់ទៅនៅព្រៃអិសិបតនៈមគទាយវ័នក្បែរក្រុងពារាណសីអស់សង្ឃឹមមកយើងខំបំរើព្រះសិទ្ធត្ថ6ឆ្នាំស្មានបានត្រាស់ជាពុទ្ធ
ខំបំពេញទុក្ករកិរិយារហូតស្គមស្គាំងរីងរៃដួលដេកនៅលើផែនដីឥឡូវងាកមកសោយចង្ហាន់ងាកមកឆាន់ចង្ហាន់ឡើងថត់ឲ្យស្មឺកខ្នងឡើងចង់ដកទឹកហើយអញ្ចឹងលែងទុកចិត្តលែងជ្រះថ្លានឹងព្រះអង្គរត់ចោលព្រះអង្គណានឹងបានន័យថាការដែលទោះទាយនឹងគាត់មិនមែនបានដោយអភិញ្ញាមិនមែនបានដោយញៀនទេគឺគាត់ចេះដោយសារក្បួនតាទាយតាមក្បួនតាដោយញោមអាចារ្យមើលពលាហ្នឹងណាមើលតាមក្បួនហ្នឹងណាណាពងទេវតាប្រុសពងទេវតាស្រីកូនប្រុសនោះពងទេវតាប្រុសហើយសម្បត្តិសិតសម្បត្តិមហាសេដ្ឋីការហើយសងចំណងដៃគេឲ្យឡើងបែកញើសញាតិញោមហើយសិតសម្បត្តិសេដ្ឋីសិតសម្បត្តិទេវតាដល់ថ្ងៃចូលរោងកូនប្រសាផឹកស្រាសវឹងដេញវាយឪក្មេងវិចំទេវតាប្រមឹកញាតិញោមទេវតាតែក្បួនប៉ុន្តែមនុស្សមានទេវតាឯណាអញ្ចឹងយើងមើលក្បួនហៅហើយមើលមនុស្សផងណាញាតិញោមកុំអាងឯថាក្បួនទាយថាល្អជើងលេខថាល្អអត់ទាន់បានឃើញមុខមនុស្សផងហ្នឹងណាលោកគ្រូហ្នឹងគាត់ទាយអញ្ចឹងតាមក្បួនជើងលេខណានាំគេរត់ចោលព្រះអង្គពេលដែលព្រះអង្គបានត្រាស់ព្រះអង្គយាងទៅប្រោសអ្នកទាំងអស់ហ្នឹងណាពេលដែលព្រះអង្គយាងទៅអ្នកទាំង5អ្នកហ្នឹងពិភាក្សាគ្នាជំនុំប្រឹក្សាគ្នាថាមើលណោះមនុស្សលមោបមកហ่ะគាត់មកហើយយើងមិនបាច់ចាំក្រោកទទួលបដិសន្ធារៈអីទេប៉ុន្តែក្រាលអាសនៈទៅគាត់ចង់អង្គុយក៏អង្គុយទៅបើមិនអង្គុយទេក៏ទៅតាមចំណង់ចំណូលចិត្តទៅយើងមិនបាច់ទទួលបដិសន្ធារៈក្រាបសំពះយកគប់យកគួរដោយពីមុនទេហ្នឹងគេជំនុំគ្នាណាខੰងនឹងព្រះអង្គអន់ចិត្តនឹងព្រះអង្គខំលះបង់ចោលផ្ទះសម្បែងទ្រព្យសម្បត្តិមកបួសដើម្បីបម្រើសង្ឃឹមថានឹងបានស្ដាប់ធម៌ព្រះអង្គនឹងបានជួបព្រះអង្គពេលដែលព្រះអង្គបានត្រាស់តែផ្ទុយស្រឡះព្រះអង្គធ្វើទុក្ករកិរិយា6ឆ្នាំហើយអត់បានត្រាស់ណាបែកចិត្តបែកគំនិតរត់ចោលព្រះអង្គប៉ុន្តែដោយឧបនិស្ស័យអ្នកទាំង5រូបនឹងធ្លាប់ជ្រះថ្លាធ្លាប់គោរពបម្រើព្រះសម្មាសម្ពុទ្ធមកច្រើនជាតិហើយនៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅដល់ការដែលគាត់ដាក់កិច្ចសន្យានិយាយជាមួយគ្នាពីមុនហ្នឹងវាភ្លេចទៅភ្លេចអាខរសន្យាភ្លេចកិច្ចសន្យាហ្នឹងទៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅដល់នាំគ្នាស្ទុះមកទទួលបាទទទួលសង្ឃាដីទទួលគ្រឿងសមណៈបរិខាអ្នកខ្លះរៀបចំក្រាលអាសនៈយាងព្រះអង្គឲ្យឡើងគង់នៅលើអាសនៈដ៏ប្រសើរប៉ុន្តែអត់ក្រាបសំពះអត់ថ្វាយបង្គំព្រះអង្គទេណាហៅព្រះអង្គថាអាវុសោហៅព្រះអង្គថាព្រះអង្គម្ចាស់អីចឹងពេលនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកុំឲ្យហៅតថាគតថាអាវុសោឬក៏ព្រះអង្គម្ចាស់ពីព្រោះពេលនេះតថាគតបានត្រាស់ដឹងនៅសัพพញ្ញត្តិញ្ញាណបានត្រាស់ដឹងនៅសច្ចធម៌ហើយអ្នកទាំង5រូបនឹងអត់ជឿព្រះអង្គទេណាញាតិញោមពីដំបូងណាព្រះ
ពុទ្ធនិយាយយ៉ាងម៉េចក៏មិនជឿនៅតែដើរចុះដើរឡើងអើយវាមិនដែលត្រាស់អីទេសោយចង្ហាន់ឡើងផត់ឲ្យស្មឹកអញ្ចឹងហើយវាមិនអាចរកធัวឃើញទេណាពីព្រោះមនុស្សសម័យហ្នឹងដូចអាត្មាសំដែងពីខាងដើមអញ្ចឹងគេយល់ថាដើម្បីឲ្យបានត្រាស់ដឹងធัวតើតើយើងធ្វើទុក្ករកិរិយាឲ្យស្គមស្គាំងរីងរៃខ្លួនប្រានអញ្ចឹងទៅអាហ្នឹងបានត្រាស់ដឹងធัวហើយយើងនៅបរិភោគទទួលទានស្លៀកដណ្ដប់សម្ពួតស្បង់ស្បៃត្រៃចៃវអញ្ចឹងរកធัวមិនឃើញគេយល់អញ្ចឹងញាតិញោមប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គមានគុណធម៌មួយពិសេសម្យ៉ាងញាតិញោមដឹងណាដឹងថាព្រះអង្គមានលក្ខណៈពិសេសមួយនិយាយទៅចាក់ចំបេះដូងអ្នកទាំង5ហ្នឹងហ្មងគឺព្រះបរមពោធិសត្វព្រះសម្មាសម្ពុទ្ធតាំងពីព្រះអង្គប្រសូតធំដឹងក្តីមកកាលណាព្រះអង្គមិនដែលនិយាយពាក្យកុហកទេញាតិញោមមិនដែលនិយាយពាក្យកុហកសូម្បីតែម្ដងអត់ដែលនិយាយសោះនេះជាគុណធម៌ដ៏វិសេសរបស់ព្រះអង្គណាសច្ចធម៌សច្ចបារមីមិនដែលនិយាយពាក្យកុហកទេហ្នឹងឯងបានប្រពុតព្រះអង្គសំដែងទៅកាន់អ្នកទាំង5រូបមនាលអ្នកទាំងឡាយតាំងពីអ្នកទាំងឡាយស្គាល់តថាគតមកដែលឮសូតថាគតនិយាយកុហកអ្នកទាំងអស់គ្នាទេមែនអ្នកទាំង5អ្នកហ្នឹងដល់ឮលឺសូព្រះអង្គសំដែងអញ្ចឹងចាប់ផ្ដើមបើកភ្នែកធំធំអូមែនតាំងពីយើងស្គាល់ព្រះអង្គភពប្រសពជាមួយនឹងព្រះអង្គមកព្រះអង្គអត់ដែលនិយាយកុហកយើងសោះណាបានព្រមដាក់គូតអង្គុយចុះព្រមអង្គុយស្ដាប់ធัวព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គចាប់សំដែងនៅធម្មចក្រកប្បវត្តនសូត្រជាព្រះធម៌ទេសនាលើកទី1តាំងពីថ្ងៃដែលព្រះអង្គបានត្រាស់រហូតមកទល់ពេលហ្នឹងទើបតែសម្ដែងធម៌ពេលហ្នឹងញាតិញោម49ថ្ងៃព្រះពុទ្ធបានត្រាស់ដឹងមក49ថ្ងៃបានព្រះអង្គចាប់ផ្ដើមសម្ដែងព្រះធម៌ទេសនាហើយធម៌ទេសនាលើកទី1ជាបឋមទេសនារបស់ព្រះអង្គគឺធម្មចក្រកប្បវត្តនសូត្រសម្ដែងអំពីអរិយសច្ចៈធម៌ទាំង4ទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈហើយនឹងអរិយមគ្គអង្គ8ណាចម្រើនពរពុទ្ធសម្ដែងធម្មចក្រកប្បវត្តនសូត្រនឹងចប់ទៅទេវតារាប់លានរាប់កោតបានធម្មចក្រខុសបានសម្រេចសោតាបត្តិផលសម្រេចជាព្រះអរិយបុគ្គលចាប់ពីសោតាសកតិអនាគាឡើងទៅរាប់លានរាប់កោតទេវតាញាតិញោមទេវតាមកស្ដាប់ពធัวនៅព្រៃអិសិបតនៈនោះច្រើនរាប់លានរាប់កោតប៉ុន្តែភ្នែកយើងធម្មតាមើលអត់ឃើញណាតើឲ្យយើងចម្រើនឈានសមាបត្តិបានទិព្វចក្ខុទៅបានអាចឃើញទេវតាបានហើយមនុស្សមានតែបញ្ចវគិ្គតបោះ5រូបនឹងទេដែលស្ដាប់ធម៌ទេសនាលើកដំបូងរបស់ព្រះអង្គស្ដាប់ចប់ធម្មចក្រកប្បវត្តនសូត្រនឹងទៅព្រះអញ្ញាកោនដញ្ញៈលោកគ្រូទាយដែលលីតុងជ័យសនាំគេរត់ចោលព្រះអង្គនឹងបានសម្រេចធម៌មុនគេទៀតញាតិញោមល្អហេចម្រើនពរប៉ាកែគាត់មានបញ្ញាណាពរ
បានធម្មចក្ខុបានសម្រេចលោកុត្តរធម៌មុនគេពេលនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គបានលើនៅព្រះឧទានថាអោណោកោនដញ្ញៈកូនប្រុសរបស់តថាគតបានធម្មចក្ខុឲ្យតាថាអោណោអញ្ញាកោនដញ្ញៈបុត្ររបស់តថាគតបានធម្មចក្ខុឲ្យតាណោណាបានធម្មចក្ខុហ្នឹងគឺបានសម្រេចភ្នែកគឺបញ្ញាបានភ្នែកគឺបញ្ញាបញ្ញាមើលឃើញអីគឺមើលឃើញអរិយសច្ចធัวពណ៌ត្រូវអរិយសច្ចធัวទាំង4ដោយព្រះអង្គអញ្ចឹងនៅជាសោតាបត្តិមៈសោតាបត្តិផលមែនជាព្រះអរិយបុគ្គលខ្សែទី1មែនមិនទាន់អស់កិលេសរាគៈទោសៈមោហៈមែនប៉ុន្តែបានពណ៌ត្រូវសច្ចធัวដោយព្រះអង្គអញ្ចឹងពពុទ្ធបានឃើញសច្ចធัวយ៉ាងម៉េចព្រះអញ្ញាកោនដញ្ញៈនឹងក៏បានឃើញដូចព្រះអង្គចឹងដែរលែងឆ្ងល់លែងសង្ស័យទៀតហើយញាតិញោមណាបានត្រាស់ដឹងនៅទុក្ខសច្ចៈសមុទយសច្ចៈហេតុដែលនាំឲ្យកើតទុក្ខទុក្ខទាំង4កងទុក្ខទាំង12កងនឹងបណ្ដាលមកពីអីមិនមែនមកពីទេវតាព្រះអិនព្រះព្រំទេសមុទយហេតុដែលនាំឲ្យកើតទុក្ខគឺមកអំពីកិលេសតណ្ហាលោភៈទោសៈនិងមោហៈហ្នឹងហើយដែលនាំឲ្យកើតសេចក្តីទុក្ខនាំឲ្យកើតជាតិទុក្ខជរាទុក្ខព្យាធិទុក្ខមរណៈទុក្ខនាំឲ្យសត្វលោកវិលវល់កើតចាស់ឈឺស្លាប់នៅក្នុងវិលវដ្តដ៏សង្សារបានត្រាស់ដឹងធัวញាតិញោមណាហើយព្រះអង្គសំដែងព្រះធម៌ណាសំដែងព្រះធัวជាបន្តបន្ទាប់ជាប់គ្នាមកបញ្ចវគិដែលនៅសេះសល់ក្រោយក្រោយហ្នឹងក៏បានសម្រាប់មគ្គផលជាបន្តបន្ទាប់ជាប់គ្នាហូហែសុំព្រះអង្គបួសជាអេហេភិក្ខុណាបួសទាំងអស់ញោមប្រុសប្រុសបានជួបព្រះសុំព្រះអង្គបួសហែបើជ្រះថ្លាណាស្ដាប់ធัวព្រះអង្គពេញចិត្តទៅសុំព្រះអង្គបួសព្រះអង្គប្រទានជាអេហេភិក្ខុទាំងអស់ទាំង5រូបហ្នឹងឯងក្នុងភាសាទី1ហ្នឹងព្រះអង្គមានសាវកបញ្ចវគិភិក្ខុ5រូបហ្នឹងបូកនឹងពពុទ្ធមកព្រះអង្គទៀត5អង្គញាតិញោមអញ្ចឹងមានព្រះអរហន្ត6អង្គនៅក្នុងលោកហ្នឹងបញ្ចវគិតបោះហ្នឹងបួសជាបញ្ចវគិភិក្ខុ5អង្គបូកជាមួយនឹងពពុទ្ធមកព្រះអង្គទៀតឡើង6អង្គអញ្ចឹងក្នុងភាសាទី1មានព្រះអរហន្ត6អង្គក្រោយមកបានយុសកលបុត្រដែលត្រូវជាកូនប្រុសរបស់នាងសុជាតានឹងបានបួសមួយមកទៀតឡើង7អង្គណា6អង្គសាវកណាបានសាវក6អង្គបូកនឹងពពុទ្ធមួយទៀតបាន7ហើយក្រោយមកទៀតសម្លាញ់របស់យុសមិត្តសម្លាញ់របស់យុសនឹងចូលមកបួសទៀតសរុបទៅបាន60អង្គព្រះសម្មាសម្ពុទ្ធមានសាវក60អង្គសត្វតាជាព្រះអរហន្តបូកជាមួយព្រះពុទ្ធមួយព្រះអង្គទៀត61អង្គហើយអ្នកដែលបានទទួលត្រៃសរណគមមុនគេទទួលពុទ្ធិហាងតិហាមៀងសង្គិហាងសរណង្គឆាមិមុនគេញាតិញោមដឹងអ្នកណាទេចម្រើនពរគឺលោកយាយសុជាតាណាសុជាតា
ណាត្រូវជាម្ដាយរបស់យុសកលបុត្រហ្នឹងហើយបានទទួលត្រៃសរណគមបានបកុលកាយថ្វាយខ្លួនជាឧបាសិកាមុនគេទាំងអស់ក្នុងពិភពលោកណាហើយស្វាមីរបស់គាត់គឺជាឧបាសកដែលបានទទួលត្រៃសរណគមមុនគេណាចេញវស្សាទៅពពុទ្ធចែកសាវកទាំង60អង្គហ្នឹងឲ្យនិមន្តទៅផ្លូវមួយមួយអង្គផ្លូវមួយមួយអង្គដើម្បីសំដែងពធัวប្រោសសត្វណាសំដែងពធัวប្រោសសត្វរហូតពុទ្ធសាសនានឹងរីកចម្រើនរុងរឿងនៅក្នុងជំពូទ្វីបនៅក្នុងប្រទេសឥណ្ឌារហូតទល់នឹងបច្ចុប្បន្ន80បានពុទ្ធរំលត់ខន្ធបរិនិព្វានណាក្រោយពុទ្ធបរិនិព្វានមកជាង200ឆ្នាំហើយបានពុទ្ធសាសនាផ្សាយមកដល់ប្រទេសខ្មែរយើងក្រោយពីការធ្វើតតយៈសង្គាយនីប្រជុំទៀងទាត់ធម៌វិន័យលើកទី3រួចហើយព្រះមោគ្គល្លីបុត្រទេសធេលោកបានចាត់បញ្ជូនប្រធេរៈ2អង្គគឺសោណធេនិងឧត្តរធេក្រោមការឧបត្ថម្ភរបស់ព្រះបាទធម្មមាសោកឲ្យនាំយកពុទ្ធសាសនាមកផ្សាយនៅក្នុងប្រទេសខ្មែរយើងនៅដែនសុវណ្ណភូមិនឹងតាំងពីពេលនោះរហូតមកទល់ពេលនេះពុទ្ធសាសនាបានផ្សព្វផ្សាយចូលមកប្រទេសខ្មែរយើងជាង2000ឆ្នាំញាតិញោមតាំងពីមុនគ្រិស្តសករាជមកទៀតណាចម្រើនពរមានពុទ្ធបរិស័ទមានភិក្ខុភិក្ខុនីឧបាសកឧបាសិកាជ្រះថ្លាធ្វើទានរក្សាសិលចម្រើនភាវនាណាបំពេញនៅសេចក្តីល្អបំពេញនៅបញ្ញកិរិយាវត្ថុផ្សេងផ្សេងធ្វើឲ្យពុទ្ធសាសនានឹងរីកចម្រើនរុងរឿងរហូតមកទល់សព្វថ្ងៃនេះសូមអនុមោទនាអនុមោទនាបនចប់ពរប៉ុណ្្នឹងចុះញាតិញោមបានហើយណាពរសុំសង្ខេបពធរទេសនាប៉ុណ្្នឹងពុទ្ធប្រវត្តិនិយាយច្រូតកាត់ខ្លីខ្លីនិយាយវែងតលមកយកទៅភ្លឺអស់បានពេលនិមន្តទៅវត្តវិញណាប៉ុណ្្នឹងចុះញាតិញោមតាមពិតទៅញាតិញោមជ្រាបដឹងគ្រប់គ្នាហើយធ្លាប់បានស្ដាប់ធម្មកថាសំដែងពធរប៉ុណ្ណាអាត្មាសំដែងប្រារព្ធនៅក្នុងពិធីបុណ្យញោមឧបាសកបានឡាយណាចម្រើនពរដើម្បីជាកិច្ចតបឧបការៈណាតបឧបការៈគុណរបស់គាត់ផងដើម្បីជាធម្មទានណាជូនញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដើម្បីបានស្ដាប់បានទទួលនៅធម្មសបាយធម្មសបាយគឺការសបាយរីករាយនៅក្នុងការស្ដាប់ព្រះធម៌ញាតិញោមស្ដាប់ព្រះធម៌អត់បានលុយណាប៉ុន្តែបានសบายចិត្តតែទោះចប់ជើងបន្តិចចប់ជើងស្ពឹករយសពុនណាបើឥឡូវចប់ហ្នឹងញាតិញោមដើម្បីបានជាបុណ្យកុសលឧទ្ទិសជូនដល់ញោមបាសកបានឡាយដែលបានធ្វើការលកិរិយាទៅណាព្រោះពីព្រោះកាលដែលគាត់នៅរស់គាត់នៅមានជីវិតគាត់ពេញចិត្តនឹងការធ្វើបុណ្យធ្វើទានពេញចិត្តនឹងការស្ដាប់ព្រះធម៌
ឥឡូវពេលដែលគាត់អស់ជីវិតទៅហើយយើងនិមន្តព្រះសង្ឃអង្គធម្មកថាមកសំដែងព្រះធម៌ដើម្បីឧទ្ទិសកុសលផលបុណ្យឧទ្ទិសកុសលផលទានជូនទៅគាត់ហើយយើងទាំងអស់គ្នាដែលជាអ្នកធ្វើបុណ្យធ្វើទានហ្នឹងក៏បានទទួលចំណែកបុណ្យចំណែកកុសលហ្នឹងផងដែរណាចម្រើនពរសូមអនុមោទនាអនុមោទនាបុណ្យការសំដែងព្រះធម៌ក្នុងពិធីបុណ្យខួបគម្រប់7ថ្ងៃឬបុណ្យតេខេណានុបទានដើម្បីឧទ្ទិសកុសលផលទានជូនឧបាសកបានឡាយក្នុងវេលាល្ងាចនេះល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ាំង